ប្រិមត្តអ្នកស្ដាប់ជាទីមេត្រីចាប្រិមត្តកម្ពុញស្ដាប់កម្មវិធីសុខភាពស្ត្រីដែលកម្មវិធីយើងទទួលបានការឧបត្ថម្ភពីសម្ល័យអនាម័យ Bamboo ខ្ញុំទទួលស្វាគមន៍ប្រិមត្តប្រព័ន្ធ012អាឡូជំៀបសួរចាជំៀបសួរចេញចុះសាប់ពីខាងណែដែរនៅកម្ពុញស្ពឺចាសុំជួយនិយាយលឺជាងនឹងតិចមកហើយបើមិនជិះពាក់កាសសុំដោះកាសចេញណាចាបងចាសុំស្កောឈ្មោះផងថាវី ចាអរគុណចាំមានសំណួរអីដែរចាអូនចង់ឲ្យខ្ញុំទៅតាមតាមសិស្សទេហ្នឹងបងចាតែពេលអូនទៅនិយាយជូនហានឯងក៏អូកទៅនិយាយទៅនិយាយទៅហ្នឹងហាអាចបន្តឲ្យមានថូនណាទៅគឺបងបានន័យថាទទួលយកវិធីពន្យាកំណត់បែបធម្មជាតិហើយដល់ពេល ចាបែបធម្មជាតិហើយអឺពេលដែលគេញនៅជាមួយគ្នាហើយពីយប់ហ្នឹងដល់តែពេលស្អែកឡើងដឹងថាជាថ្ងៃដែលមេជីវិតធ្លាក់អញ្ចឹងហ៎ចាបងចាអញ្ចឹងសួរថាតើអាចមានកូនដែរអត់ចាបងឯងមួយប្រគួតទៀតអូនតាមរៀនកូនហើយឥឡូវមកទីនេះហើយអូនក៏ចង់ចាំបានថាអូនឈឺស៊ីននេះទៅផងហើយអូនក៏សំដៅទេតែអូនខ្លាចថាក្នុងប្រពន្ធអូនថាហៅហើយបាន អីឆាអឺសំសួរថាវាបន្តិចមុនហ្នឹងថាកេងនៅជាមួយគ្នាមុនពេលដែលមេជីវិតធ្លាក់មកមួយថ្ងៃធ្វើមិនដូចថាស្្អាយឡើងមេជីវិតញីនឹងធ្លាក់អឺបានលើកថ្ងៃដែរនៅព្រះវិហារមានស្នេហ៍ដូចពិបាកធ្លាក់នៅអបបានទេថានៅអាពគ្គដាវត្តរដូវហ្នឹងមានទឹករំអិលទាំងតៃទាំងហ្នឹងណាចាហើយមានតែថ្ងៃហ្នឹងឲ្យយប់ហ្នឹងកេង បានន័យថាកេងហើយស្អែកឡើងឃើញអាទឹកទឹកអិលហ្នឹងណាចាចាបងចាចាតវីពុនយាកំណាតបែបធម្មជាតិហ្នឹងប្រើវិធីសាស្ត្របែបណាពេលកេងនៅជាមួយគ្នាចាក់ក្រៅពីងចាអញ្ចឹងពេលកេងហ្នឹងក៏មិនចូលដែរអញ្ចឹងតែគ្រាន់តែសង្ស័យបើលើសពីថ្ងៃហើយចា ច <laughs> <đầy> ារដូវទៀងទាត់ទេរដូវទៀងទាត់ដែរអត់ទៀងទាត់ចាទៀងទាត់ហើយឥឡូវនឹងបារម្ភឲ្យពោះលើស2ថ្ងៃហើយចាហើយអង្គគូព្រឹកពេទ្យចាគូធ្វើមិនអាចសម្រាលឲ្យបានប្រហែល8ខែចាទើបតែសម្រាលឲ្យបាន8ខែហើយ8ខែហ្នឹងមានឈាមរដូវអីមកធម្មតាទេណាចាធម្មតាឲ្យទៀងទាត់ចាចា អរគុណច្រើនថាវិរងចាំមកស្ដាប់ការបកស្រាយណាអរគុណចាជម្រាបលាចាចាសូមចេញលាស្ដីចាចាអឺការខ្ជាក់មេជីវិតញីអញ្ចឹងអឺថាវិទៅប្រកាសថាអានឹងជាសន្តាននៃការខ្ជាក់មេជីវិតញីឬក៏ជាទឹកកាមដែលបន្សល់នៅឲ្យហូរចេញមកវិញចាពីព្រោះអឺអឺបន្ទាប់ពីមានការរួមភេទមិនថាតែយើងធ្វើតាមការរួមភេទដែរ ហើយបរោះត្រូវបន្ទុកតកម្មនៅក្នុងស្បូនរបស់ស្ត្រីរីកក៏ដាក់ចេញមកខាងក្រៅទេតែវានៅតែមានចាព្រោះជាទូទៅការបញ្ជាក់កំណត់បែបធម្មជាតិហ្នឹងគឺខ្ញុំឲ្យរອບថ្ងៃចាំមែនទេថាថាវាអត់ទាន់ធ្វើបានគ្រប់ទេការការធ្វើបែបធម្មជាតិហ្នឹងគឺអត់ទាន់អត់ទាន់ទៅតាមស្តង់បាទចាយើងជិះចេះព្រោះនៅក្នុងចន្លោះការដែលមានកិច្ចមេជីវិតញី ព្រោះដល់ក្នុងការខ្ជាក់មេជីវិតញីនេះគឺបើសិនជាមានការរំเพេតបើសិនជាយើងចង់បាន100%នៃការរំเพេតប្រាជារបាំង ចាព្រោះអីយើងបើយើងច្បាស់ថាមានកាខ្ជិះមេជីវិតញីនៅថ្ងៃនេះឬក៏ថ្ងៃស្អាតឬក៏ខានស្អាតវិធីដែលសុខភាពបំផុតគឺប្រាជារបាំងចាប៉ុន្តែវិធីដែលមិនសូវទទួលបាននៅសុខភាពហ្នឹងគឺថាវាកំពុងតែអនុវត្តហ្នឹងហើយគឺកាខ្ជិះគឺកាចាក់ទឹកក្រៅពីព្រោះភាគរយនៃការប្រើវិធីហ្នឹងគឺវាមានត្រឹមតែ70%ទេអញ្ចឹងក្នុងចំណោមស្ត្រី10នាក់ បីអ្នកបរាជ័យក្នុងការធ្វើការរួមភេទតាមរយៈកាចៈតកែវពីងនេះចា៎អញ្ចឹងបសិនជារូបមន្តដែលខ្ញុំប្រាប់ទាំង3ការប្រើប្រាស់ទៅតាមវិធីពន្យាកំណត់បែបធម្មជាតិហ្នឹងគឺទី1ឲ្យច្បាស់ដល់ថ្ងៃណាកជាមេជីវិតញីចា៎ទី2បសិនជាដឹងថាមានកជាមេជីវិតញីនៅក្នុងកំឡុង2ឬក៏3ថ្ងៃហ្នឹងហើយបសិនជាស្ត្រីដែលមានឈាមរត់ដល់ទៀងទាត់ហើយដឹងខ្លួនឯងច្បាស់អាហ្នឹងការប្រើប្រាស់វិធីពន្យាកំណត់បែបធម្មជាតិហ្នឹងរឹតតែមានប្រសិទ្ធភាពខ្ពស់អាហ្នឹងគឺ ប្រ uhm ឆាជារ <cima> ្ប <DMain> ាំងរ្ប <cuman> ា <Eugene> <Laurie> ំង <Simon> ដែលខ្ញុំនិយាយនេះគឺសំដៅកាប្រឆាប្រាស់ស្រោមអនាម័យចា៎អញ្ចឹងកាលណាយើងប្រឆាជារ្បាំងគ្មានកាបង្កកំណោតគ្មានកាសង្ស័យថាត្រូវអឺអាចមានកាបង្កកំណោតទេព្រោះនៅពេលដែលកំពុងតែមានការំភេទហើយនឹងក៏អាចថាទឹកកាមឬក៏ទឹករំអិលដែលបញ្ចេញពីប្រដាប់ភេទរបស់បុរសហ្នឹងមានជាមួយនឹងមេជីវិត ជីវិតឈ្មោលចា៎អញ្ចឹងវាអាចមានការបង្កកំណាដ30%នៃការបង្កកំណាដស្ត្រី10នាក់អាចទទួលបរាជ័យ3នាក់ក្នុងការបង្កកំណាដហ្នឹងប៉ុន្តែត្រូវប្រកាសថាតើថ្ងៃហ្នឹងជាថ្ងៃដែលខ្ចាក់មេជីវិតញីដែរអត់ព្រោះនៅពេលដែលយើងមានការរំពេទពីពីថ្ងៃហ្នឹងថ្ងៃស្អាតឬក៏ខាងស្អាតហ្នឹងស្ត្រីតែងតែមានអាការសើមទ្វីមានខុសធម្មតាហ្នឹងគឺជារុញច្រានរុញច្រាននៃតកាមរបស់បរោះដែរក៏ຕົក មិនសាល់នៅក្នុងស្បូនរបស់របស់ស្ត្រីហ្នឹងគឺស្បូនហ្នឹងរុញបញ្ចេញមកហើយអញ្ចឹងបន្ទាប់ពីរំពេទហើយយប់នឹងឬក៏ថ្ងៃស្អែកវាមានอาการកើតឡើងហើយអញ្ចឹងឲ្យឲ្យច្បាស់ដឹងថាតើហ្នឹងគឺជាការខ្សាច់មេជីវិតញីដែរឬក៏យ៉ាងណាឬក៏វាជាការដែរស្បូនព្យាយាមរុញច្រានតកាមរបស់បរិភោគចេញមកវិញចា៎ហើយបើសិនសួរថាតើលទ្ធភាពនៃការបង្កកំណើតនោះបែបណាដែរ តែខ្ញុំជំរាបចឹង10នៅក្នុងចំណោម10នាក់វាមាន3នាក់តែមិនដឹងថា3នាក់ហ្នឹងវាថិតទៅលើ ថាវាដែរអត់ទេចាព្រោះដល់លើសពីថ្ងៃហើយលើសពីថ្ងៃអត់តន់ជាបញ្ហាទេព្រោះបញ្ហាសម្រាប់ស្ត្រីដែលចាប់ដល់មានការបង្កកំណើតហ្នឹងគឺអាចក្នុងរយៈពេលមួយសប្តាហ៍ឬក៏10ថ្ងៃហើយដែរត្រូវព្យាយាមធ្វើហ្នឹងគឺការពិនិត្យឲ្យបានច្បាស់តាមវេជ្ជបណ្ឌិតមួយសប្តាហ៍ហ្នឹងពិនិត្យអត់តន់ដឹងទេរងចាំរហូតដល់10ថ្ងៃពិនិត្យដំបូងហ្នឹងគឺពិនិត្យទៅមើលទៅលើ ទឹកនោមចាការធ្វើតេស្តទឹកនោមមើលថាតាមានពីរគំនុះនឹងដែរអត់ហើយបើសិនជាយើងចង់ច្បាស់មែនតើនឹងគឺការពិនិត្យឈាមពិនិត្យឈាមរកមើលអ Horm H C ឯអេសស៊ីចាអកមូននឹងគឺជាអកមូនដែលជំរុញឲ្យមានការអឺបង្កកំណើតចាបើសិនជាអកមូននឹងមានការកើនឡើងនោះបច្ច័យថាយើងមានផ្ទៃពោះមានការបង្កកំណើតដែរចាចាអរគុណច្រើនអ្នកស្រីអញ្ចឹងអឺថាវិត្រូវរងចាំមើលសិនចាមិនតวนប្រកាសថាមានឬក៏មិនមានចាអរគុណសូមទទួលស្វាគមន៍ប្រិយមិត្តជាបន្តប្រព័ន្ធ015លោកជំនិតសួរចាអោយជំនិតសួរបងចាជំនិតសួរអញ្ចឹងទូសាប់ពីខាងណាដែរ បានតើមិញខាងបូស័តមកនៅបូស័តនៅស្រុកអីដែរអូននៅស្រុកកវាងមកនៅខាងកវាងបូស័តចាស្ដាប់ច្បាស់ទេអស្ចិរច្បាស់ដែរមកអស្ចិរច្បាស់ទេណាចាអរគុណច្រើនសូមស្គាល់ឈ្មោះផងឈ្មោះលិញអលិយាចាអរគុណលិយាចាមានសំណួរអីអូនខ្ញុំចង់សួរបងថាខ្ញុំភ្នាក់សងរាល់ថ្ងៃមកបង តែដល់ពេលយើងនោមអីចឹងកាយហើយកខំតែនោមមិនឡើងចាហើយខ្ញុំសួរថាបងខាងពោសាទហ្នឹងសម្លេង៣៤ហ្នឹងវាមានលក់អត់បងចានៅពោសាទយើងអត់ទាន់មានទីតាំងលក់ផងចាប៉ុន្តែបើសិនជាអលក្ខចង់បានអាចទូរស័ព្ទមកក្រុមហ៊ុនហើយក្រុមងចាប់ពី3ប្រអប់ឡើងតទៅនិងក្រុមហ៊ុននឹងផ្ញើជូនទៅឲ្យ បាន online ទេម៉ែណាបងអឺប្រអប់ធំតម្លៃ12ដុល្លារប្រអប់តូចតម្លៃ7ដុល្លារចាអីហ្នឹងចាអឺសុំសួរបន្តិចអឺធ្លាក់សរថ្ងៃហ្នឹងយូរហើយនៅអូនឲ្យ7 3ខែចាແລະមានគ្រូសានៅនៅតិចអាយុប៉ុន្មានអាយុ22ឆ្នាំហើយបង22ឆ្នាំណាចា អរគុណហើយមានរមាស់ទេបន្តរមាស់ទេដូចកាលពីមុនណាវាឈ្លាក់ៗមកហើយឈិបមកដល់តែអញ្ចឹងបានឈ្លាក់ហើយដល់ពេលអស់ដល់លើมันឈ្លាក់ទៀតទេចាតែយ៉ាងឈ្លាក់កណ្ដាខាកមានទេចាប៉ុន្តែឥឡូវនេះមានរស់ថ្ងៃចាបងហើយតើអត់ច្រើនទេមានតិចតិចទេងចាចា អរគុណច្រើនចាចារងចាំស្ដាប់ការបកស្រាយចាអរគុណជំរាបលាចាសំជានារីចាចាអឺការធ្លាក់សររថ្ងៃរបស់ស្ត្រីហ្នឹងគឺវាអាចបណ្ដាលឲ្យទៅជាមានបញ្ហារលាកឆ្អឹងទាំងសរីរាងដៃឆ្អឹងហើយនិងទាំងຫມត់ឆ្អឹងចាព្រោះអឺការដែល គាត់ធ្លាក់បន្តិចបន្តិចហ្នឹងអត់បានចាប់តាមទៅទូយកាព្យាបាលឬក៏ទៅទូយកាថែទាំអញ្ចឹងបញ្ហាហ្នឹងពីមួយថ្ងៃទៅមួយថ្ងៃវាចេះតែធ្ងន់ធ្ងរទៅធ្ងន់ធ្ងរទៅរហូតដល់ធ្វើឲ្យទៅជាមានផលប៉ះពាល់ទៅដល់ផ្លោកនោមទៅទៀតព្រោះ អឺប្រព័ន្ធបន្តពូជរបស់ស្ត្រីហើយនិងប្រព័ន្ធបញ្ចេញចោលយើងហៅថាផ្លោកនោមឬក៏បង្គូនោមហ្នឹងគឺវានាគគ្នាមែនតើអញ្ចឹងបើសិនទាំងពីរសរីរាង្គនេះសរីរាង្គមួយណាកើតមានបញ្ហាគឺសរីរាង្គមួយទៀតដាច់ខាតត្រូវតែមានផលប៉ះពាល់អញ្ចឹងបើសិនជាស្ត្រីកើតមានបញ្ហារលាក ទ្វេមាសឬក៏បញ្ហារលាកស្បូនគឺតែងតែប្រឈមជាមួយនឹងបញ្ហារលាកផ្លោកនោមឬក៏អាចមានបញ្ហារលាកបង្រួមនោមដែលធ្វើឲ្យស្ត្រីតែងតែកើតមានអាការៈយើងហៅថានោមទាស់ ជាញាក់ញොបចាច <tus ាការរណោមទាស់នឹងក៏បដាមកពីការរលាកស្បូនការស្ងួតទ្វារមាសរបស់ស្ត្រីបដាមកពីការកើតពពុះមេរោគដែលមាននៅក្នុងទ្វារមាសហ្នឹងវាបកក៏ទៅជាមានការឆ្លៀនចោលទៅដល់បង្ហូរនោមរបស់ស្ត្រីឬបង្ហូរនោមរបស់ស្ត្រីនៅក្នុងទ្វារមាសហ្នឹងមែនតើសម្ប័យទៅពេលដែលយើងបត់ជើងតូចហើយយើងអត់បានសម្អាតក៏យើងទទួលអារមហដោយជិលល្មោះទ្វារមាសហើយនៅពេលដែលទ្វារមាសរបស់យើងមានបញ្ចេញនៅពពុះមេរោគទាំងអស់ហ្នឹងហ្នឹងក៏យើង តួរំត ਹੀਂ កាហាយកាហាយនៅក្នុងបង្ហូរនោមចាលះត្រូវបាញ់ចៃថាពេលដែលកាហាយពេលតែក្តៅនឹងក្តៅនៅផ្នែកណាមួយផ្នែកបង្ហូរនោមឬក៏ផ្នែកអឺទ្វាមីសរបស់ខ្លួនឯងហ្នឹងចាហើយជាទូទៅស្ត្រីដែលប្រឈមជាមួយនឹងបញ្ហាហ្នឹងបាញ់ចៃអត់ដាច់ទេព្រោះឯងវាមានផលប៉ះពាល់អ្នកខ្លះចុកនៅក្នុងលើឆ្ងាគិតថាខ្លួនឯងចុកស្បូន អំពីពិតវាចុកនឹងផ្លោកនោមដែលផ្លោកនោមនឹងទទួលទឹកអត់បានគ្រប់គ្រាន់ដែលជួនកាលអាចជាអ្នកដែលញ៉ាំទឹកមិនបានគ្រប់គ្រាន់មួយថ្ងៃញ៉ាំទឹកអត់បាន3លីត្រញ៉ាំទឹកបានត្រឹមទឹកកន្លះលីត្រឬក៏1លីត្រក៏ប្រកបមានបញ្ហានោមតាស់ឬក៏ទឹកនោមវាឡើងកំហ អើកើតមានបញ្ហារលាកផ្លោកនោមវាអាចបកកឡើងពីការញ៉ាំទឹកអត់បានគ្រប់គ្រាន់ឬក៏វាអាចបកឡើងពីពពុះមេរោគដែលមាននៅក្នុងច្រកទ្វារមាសរបស់យើងនេះ វ <coughs> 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 ិឈានចូលទៅដល់បង្ហូរនោមអញ្ចឹងពួកមេរោគហ្នឹងវាចូលពីខាងក្រៅទៅវិញវាមិនប្រកឡើងពីខាងក្នុងទេវាចូលពីខាងក្រៅធ្វើមានបញ្ហារលាកនឹងបង្ហូរនោមហើយវិឈានចូលទៅដល់ប្លោកនោមហ្នឹងពាក់តោនទៅនឹងបញ្ហាហ្នឹងអញ្ចឹងដែរលក្ខនិយាយថាធ្លាក់សរាល់ថ្ងៃហ្នឹងគឺបញ្ហារលាកទ្វាមាសផងសំដោះបញ្ហារលាកមាត់ស្បូនផងនិងបញ្ហារលាកដៃស្បូនរបស់គាត់ផងអញ្ចឹងបើមិនជានៅតែ បតាຕົកបញ្ហាទាំងអស់នឹងទៀតភ្នេះស្បូនកាន់តែដាច់ដោចទៅកាន់តែស្ដាងទៅស្ដាងទៅបញ្ហានឹងកើតមានជាមួយនឹងគី ជ yeah, ាកိစ္សដែលអាចមាននៅនឹងដ ਾਇ ស្បូនឬក៏កိစ္សដែលអាចមាននៅនឹងមាត់ស្បូនហើយកាលណាតមានកိစ္សយើងប្រឈមជាមួយបញ្ហាធ្ងន់ធ្ងរមួយទៀតបើសិនជាកိစ္សនឹងបង្កឲ្យមានការឆ្លងនៃបពោះ HPV ឬក៏កိစ္សនឹងអឺយើងហៅថាមានផ្ទុកកោសិកាដែលខុសប្រក្រតីព្រោះកោសិកាដែលខុសប្រក្រតីនឹងកាលណាវាខុសប្រក្រតីវាមិនមែនចាប់តវាទេវាបង្កឲ្យមានផលប៉ះពាល់ទៅកោសិកាផ្សេងៗអញ្ចឹងកោសិកាជំន ুই ងប៉ារិវេនសរីរៀងមាត់ស្បូននឹងប្រឈមជាមួយ ឬនឹងបញ្ហាជំងឺមហារិកមាត់ស្បូនឬក៏មានបញ្ហាជំងឺមហារិកឬក៏ ទីឬកំដុំសាច់នៅនឹងដៃស្បូនឬក៏នៅຫມាត់ស្បូននេះឯងចាព្រោះចំណុចនៃជំងឺមហារីកຫມាត់ស្បូនរបស់ស្ត្រីវាកើតឡើងដោយសារតការលាកតការលាកនឹងវាកើតឡើងពីកតាពីយ៉ាងទី1តាក់តងទៅនឹងការដែលរាងកាយមិនបានទទួលសាធិទឹកគ្រប់គ្រាន់ជាងកោសិកានិងកោសិកាវារលាកដោយឯងឯងចាច្រើនមានទឹកដែលចូលមកញែកកោសិកាទាំងអស់ហ្នឹងវាបង្កទៅជាមានបញ្ហារលាករលាកទាំងផ្លោកនោមទៅទៀតដែលបង្កឲ្យគាត់ទៅជាពិបាកបាត់ជើង ត <ty> ូចនោម <tap> ទ <net repay> <tip> ឹក <tip> នោមឡើងកំហោមហើយទឹកនោមតិចអាហ្នឹងហីគឺជាอาการៈដែលរាងកាយខ្វះទឹកហើយមួយទៀតក៏តកតងទៅនឹងកតាខាងក្រៅព្រោះនៅតាមទីជនបទ មិនដឹងថាអល្យបានទទួលយកទឹកស្អាតយកទៅប្រើប្រាស់ដែរអត់បើសិនជាយកទឹកដងឬក៏ទឹកស្រះទឹកបឹងយកទៅលាងសម្អាតសរីរាង្គទ្វេមាសប្រកាសណាស់ថាសរីរាង្គទ្វេមាសមួយនឹងប្រព័ន្ធបន្តពូជមួយនឹងប្រឈមជាមួយការកើនឡើងនៃបពុពមេរោគចា៎អញ្ចឹងទៅប្រកាសថាការធ្វើអនាម័យហ្នឹងគឺធ្វើឲ្យបានត្រឹមត្រូវ បើសិនជាប្រើប្រាស់ទឹកដែលມັນស្អាតនិងបញ្ហានឹងកើតមានគឺកើតឡើងពីការកើនពេលនៃពពួកមេរោគនៅតែម្ដងអញ្ចឹងនៅពេលមេរោគដែលមានភ្ជាប់នៅនឹងទឹកនេះចូលទៅដល់មាត់ធ្វីមាសចូលទៅដល់បង្ហូរណោមចូលទៅដល់កស្បូនឬកមាត់ស្បូននេះវាបង្កឲ្យទៅជាបញ្ហារលាកកើតឡើងអញ្ចឹងតាំងពីកតានេះផ្សំទៅចូលគ្នាសិល្យាកើតមានបញ្ហា រលាកមាត់ស្បូនផងនិងបញ្ហារលាកដៃស្បូនផងអវ័យដែលត្រូវប្រឈមដើម្បីកុំឲ្យមានបញ្ហាកាន់តែធ្ងន់ធ្ងរគឺការញ៉ាំទឹកឲ្យបាន3លីត្រក្នុងមួយថ្ងៃដើម្បីឲ្យរាងកាយនេះមានទឹកគ្រប់គ្រាន់មកវិញរុញច្រានបញ្ហាទាំងអស់នឹងជាពិសេសជੁੱសជុលបញ្ហារលាកផ្លោកនោមដែលកំពុងតែកើតមានចា៎បើមិនជេទទួលអារម្មណ៍ថាពិបាកបត់ជើងតូចក្នុងកំឡុងពេលដែរកំពុងតែ ប្រឈមនឹងបញ្ហាហ្នឹងការញ៉ាំទឹកយឺតៗលែងជួយជាប្រយោជន៍ទៀតហើយសិលែអាចញ៉ាំទឹកឲបានមកកែវឬក៏២កែវដើម្បីជាការលាងសម្អាតដូចពីងដែលល្អកកក៏យើងមិនបានលាងសម្អាតចឹងចាក់ទឹកចូលទៅច្រានឲ្យវាបច្ចេញមកវិញអញ្ចឹងការសំណល់វានឹងអាចចេញមកបានជាមួយគ្នាលែងកើតមានបញ្ហាពិបាកនោមទៀតហើយការប្រើប្រាស់នៅសម្ល័យអនាម័យបេមប៊ូក៏ជារឿងល្អមួយដែលសិលែអាចប្រើជួយផ្សះផ្សាបញ្ហាទីខាងក្រៅដកយកពួកមេរោគនឹងបាក់តេរីឲ្យมันឲ្យពួកមេរោគ អស់ន to ឹងផ្សេងៗទៀតជ្រៀតចូលតាមទ្វារមាសបាន តើអង្គការច្រានរស្មីចាហើយបើសិនជាសិល្យចង់បានសម្ល័យអនាម័យបេមប៊ូឬក៏ប្រិមတ်ផ្សេងទៀតចង់ដឹងអំពីទីតាំងលក់សម្ល័យអនាម័យបេមប៊ូឬក៏ចង់កំងតិញសម្ល័យអនាម័យបេមប៊ូចាប់ពីប្រអប់ឡើងតទៅគឺក្រុមហ៊ុននឹងបញ្ជូនទៅដល់គិយដ្ឋានរបស់លោកអ្នកចាអាចតាក់ទងទៅលេខទូរស័ព្ទ4ប្រព័ន្ធ085ឬក៏086 995252 093ឬក៏023 995252